ៅរឿងមួយទៀតនៅក្នុងរាជធានីភ្នំពេញវិញម្ដងបាទគឺថារថយន្តខុសបច្ចេកទេសបុករះទាំងកំរើបាទរងរបួសម្នាក់និងខូចខាតសម្ភារៈជាច្រើនបាទរថយន្ត Highlander មួយគ្រឿងដែលបានបើកបរដោយបរិសម្នាក់តាំងពីខេត្តតកែវរហូតមកដល់ភ្នំពេញជូនសាច់ញាតិដល់ផ្ទះហើយបែរជាជន់ហ្គាបាទលួនកាន់តែលួនឡើងបានបោះបាទថយទៅវិញនោះគឺបុករះទៅតាមផ្លូវតាំងពីស្នួរហាលកៅអៅតបសម្បត្តិរហូតដល់បុកទប់ជាមួយរថយន្តកាមេរីមួយគ្រឿងទៅអស់លបួននៅតាមផ្លូវនេះចូលនឹងចម្ងាយ100ម៉ែត្រទៅមុខលើរួចនៅក្នុងហេតុការណ៍នេះបណ្ដាលឲ្យមានអ្នករងរបួសធ្ងន់ម្នាក់បញ្ជូនទៅមន្ទីរពេទ្យភ្លាមៗដែលត្រូវជាសាច់ញាតិរបស់ម្ចាស់រថយន្តបង្កគ្រោះថ្នាក់បើហេតុការណ៍ខាងលើដែលកើតឡើងកាលពីវេលាម៉ោង 5:15 នាទីល្ងាចថ្ងៃទី19ខែមិថុនាឆ្នាំ2017ស្ថិតនៅក្នុងបរិយបុនហួរក្នុងភូមិព្រៃព្រីងត្បូងសង្កាត់ចាំចែកខណ្ឌពោធិ៍សែនជ័យរថយន្តបង្កខាងលើម៉ាក Highlander តសពាក់ស្លាកលេខភ្នំពេញ PAK8695បើកបរដោយបរិសុទ្ធថាគឹមធីអាយុ38ឆ្នាំមុខរបររថម៉ូតូឌុបស្ថិតនៅផ្ទះជួលភូមិត្រពាំងថ្លឹងសង្កាត់ចាំចែកស្រុកកំណាតនៅក្នុងភូមិតាភែមឃុំត្រពាំងធំស្រុកប្រាំកក់ខេត្តតកែវស្ត្រីរងគ្រោះនៅក្នុងហេតុការណ៍នេះមានឈ្មោះថាសំភ័សអាយុ32ឆ្នាំជាកម្មកររោងចក្រស្ថិតនៅកន្លែងកើតហេតុត្រូវជាក្មួយរបស់អ្នកបើករថយន្តបង្ករងរបួសបាក់ជើងម្ខាងចំណែកសម្ភារៈខូចខាតនៅក្នុងហេតុការណ៍នេះមានរថយន្ត Mazda BMW មួយគ្រឿងនិងរថយន្ត Mazda Camry ពាក់ស្លាកលេខភ្នំពេញ PA2204រួមនឹងទ្រព្យសម្បត្តិដូចជាថូផ្កាស្នូហាលកៅអៅរោងស្បូវបើកតូបលក់ដូរនោះគឺធុងទឹកដើមល្ហុងបាទមើលដើមបុកបាទគឺរីតៃពេញផ្លូវតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញមានរថយន្តបង្កបើកចូលទៅតាមផ្លូវបេតុងនៅក្នុងបរិយាពីជើងត្បូងសត្វតែសម្លេងម៉ាស៊ីនរោឡានោះបោះយ៉ាងពេលយ៉ាងលឿនសង្ស័យអ្នកបើកនោះស្លន់ទៅព្រីចង្កូតមកបុកតែម្ដងពជាបរិយនៅក្បែរនោះបានខាត់ទៅកងរថយន្តបង្កខាងលើបកគោលទៅឲ្យសមត្ថកិច្ចប្រភពពីសាច់ញាតិម្ចាស់រថយន្តបានឲ្យដឹងថាអ្នកបើករថយន្តខាងលើបានខ្ចីរថយន្តរបស់ក្មួយទៅបិណ្ឌនៅខេត្តតកែវពេលត្រឡប់ជូនក្មួយស្រីម្ដងទៀតហើយក្មួយស្រីបានចុះពីរថយន្តដើរកាត់មុខរថយន្តក៏កាត់ដូចបែបនេះក្រោយកាត់ហេតុនគរបាលចាំចៃបានចុះទៅពិនិត្យនិងជួយអន្តរាគមន៍នាំអ្នកបើករថយន្តនាំទៅសួរនាំទៅប៉ុស្តិ៍ចាំចៃចំណែកស្ត្រីរងគ្រោះម្នាក់ត្រូវបានក្រុមគ្រួសារដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗបាទនៅរាប់តាំងពីដើមលហុងបាទទៅអស់បាទអញ្ចឹងបានថានេះរឿងមួយដែលតំណពីបនបាទហើយមិនប្រយ័ត្នបាទមិនប្រយ័ត្នហើយរឿងនេះគឺថាតំណងគាត់ស្ូវស្តតដែរគាត់យកឡានក្មួយគាត់ទៅចាគាត់ខ្ចីយកទៅហ្គាហ្វ្រាំងហ្គាហ្វ្រាំងហ្គាហ្វ្រាំងហ្គាវឹងផ្លុចចាហើយមួយឡានអត់ដែរបើកព្រោះអត់ដឹងចិត្តហ៎បាទអត់ដឹងចិត្តពេលខ្លះអញ្ចឹងដែរជួនកាលគាត់ស្តតដែរឡានគាត់បើករាល់ដងមិនដូចជួនកាលឡានគេចាអញ្ចឹងអត់ស្តរឿងមួយប្របាក់ដែរអីខែប្រយ័ត្នណាឡានអ្នកណាក៏ដែរតែយើងត្រូវមានការប្រុងប្រយ័ត្នឲ្យច្បាស់ជាមួយនឹងការបើកបរមុននឹងកាន់ចង្កូតបាទ